សហស្វ័គមមកកាន់ដំណឹងអន្តរជាតិ Update Today រុស្ស៊ីបង្កើនផលិតកម្មមីស៊ីលត្រៀមស្វ័គមការវាយបករបបអ៊ុយក្រែនគណៈមិនទាន់ដណ្ដាមបានបមុតលោកប៊ូលដានូវប្រធានអគ្គនាយកដ្ឋានផ្នែកស៊ើបការរបបអ៊ុយក្រែនបានប្រកាសភ្នាក់ងារកាសែត ABC យូក្រ si ែនថារុស្ស៊ីកំពុងតែបង្កើនផលិតកម្មគ្រាប់មីស៊ីលដើម្បីទប់ទល់នឹងការវាយបករបស់អ៊ុយក្រែនដែលអាចនឹងកើតឡើងនៅក្នុងពេលឆាប់ៗខាងមុខនេះតាមការដកស្រង់បន្ទမ်းដោយសារព័ត៌មាន CNBC លោក Budanov បានបញ្តតថារុស្ស៊ីកំពុងតែបង្កើនក្របមីស៊ីលបន្ទាយមទៀតដើម្បីទប់ទល់នឹងការវាយប្រហាររបស់យើងវិញហើយគោលដៅចម្បងរបស់រុស្ស៊ីគឺវាយប្រហារកងកម្លាំងដីគុកអ៊ុយក្រែនដែលគ្រងបញ្ជូនទៅវាយបកលើកងកម្លាំងរុស្ស៊ី ជុំវិញការប៉ារិឆេទនឹងទីតាំងច្បាស់លាស់នៃផ្នែកការវិបោករបស់អ៊ុយក្រែនវិញមកទល់លង់ពេលនេះនៅតែត្រូវបានរដ្ឋសាជាការសំងាត់ ហើយលោកប៊ូដាណូវបានមានប្រសាសន៍ថាគ្រប់គ្នានឹងច្បាស់ហើយថាយើងកំពុងតែខិតទៅរកគោលដៅបណ្ដាបណ្ដាហើយយ៉ាងណាមិញប្រធានកងកម្លាំងដីគោករបស់អ៊ុយក្រែនលោកហ្សេសេសគីយីបានលើកឡើងកាលពីថ្ងៃច័ន្ទថាកងកម្លាំងខ្លួនកំពុងតែឈូជើងនៅតំបន់យុទ្ធសាស្ត្រនៅក្នុងទីក្រុងបាក់មូតជាប់ល្អណាស់នៅក្នុងបណ្ដាញសង្គម Telegram លោកប្រធានបានបន្ថែមថាលោកបានជួបជាមួយនឹងមេបញ្ជាការនៅបាក់មូតរួចហើយ នៅទីនេះយើងនិងសហការគ្នាជាមួយនឹងកងកម្លាំងនឹងទាហានដើម្បីអនុវត្តទាំងផ្នែកការប្រយុទ្ធនិងការពារដោយធ្វើការតាមដានស្ថានភាពដោយផ្ទាល់នៅលើដីគោកចំពោះសមរភូមិនៅបាក់មុតនេះក្រសួងការពារចារុស៊ីបានប្រកាសថាខ្លួនបានរំដោះតំបន់ទីតាំង2ទៀតហើយនៅភូមិខាងត្បូងបាក់មុត ក្រសួងរុស្ស៊ីបានបញ្បន្ថែមថាកងកម្លាំងជើងអាកាសបានគាំទ្រដល់ការវិប្រហារដើម្បីចាប់យកដំបន់នៃភៀកខាងជើងនិងភៀកខាងត្បូងនៃជ័យក្រុងដើម្បីឲ្យកងកម្លាំងខ្លួនប្រមូលផ្តុំនៅក្នុងដំបន់បានក្រុមភ្លើងអាកាសបានហោះឆ្ល្វាយប្រមួយលើកនិងក្រុមកម្មភ្លើងធំបានបើកការវិប្រហារ72លើក ដោយឡែកនៅក្នុងពេលតន្ទឹមគ្នានេះដែរប្រធានាធិបតីអ៊ុយក្រែនលោក Volodymyry Zelensky បានជួលដំណឹងថាបរដ្ឋអ៊ុយក្រែន2230នាក់ទៀតហើយត្រូវបានដោះលែងពីរុស្ស៊ីហើយនៅក្នុងនោះមានជនស៊ីវិល140នាក់មេយូអាននិងលោក Larau រដ្ឋមន្ត្រីការបរទេសរុស្ស៊ីពិភាក្សាគ្នាលំអិត រឿងការនាំចេញអង្គរពីអ៊ុយក្រែនអ្នកនាំពាក្យក្រសួងកាបរទេសរុស្ស៊ីបានលើកឡើងថាកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលមួយស្គាល់និងអង្គការសហប្រជាជាតិជុំវិញការនាំចេញអង្គរនឹងជីកកសិកម្មរបស់រុស្ស៊ីមិនទាន់អាចសម្រេចទៅបានឡើយទេហើយនៅមានកិច្ចការជាច្រើនទៀតដែលត្រូវពិភាក្សារវាងលោកលូឡារូវនិងអគ្គលេខាធិការ UN គឺលោកគូតារ៉េស តាមការចេញផ្សាយរបស់សារព័ត៌មានរយទើបានបន្តឲ្យដឹងថានៅមួយរយៈចុងក្រោយនេះរុស្ស៊ីបានបង្ហាញសញ្ញាថាខ្លួនអាចនឹងបញ្ឈប់កិច្ចសន្យាជាមួយនឹងអ៊ុយក្រែននៅដែនសមុទ្រខ្មៅដែលធ្វើឡើងកាលពីខែកក្កដាឆ្នាំមុនដោយមិនអនុញ្ញាតឲ្យអ៊ុយក្រែនបន្តនាំចេញលើសថ្ងៃ18ខែឧសភាទី ការពីរលើកមុននោះដើម្បីជំរុញឲ្យកិច្ចប្រឹងប្រែងខាងដើមសម្រាប់បាណ UN បានសន្យាជួយដល់ការនាំចេញស្បៀងនិងជីកសិកម្មរបស់រុស្ស៊ីដើម្បីបើកផ្លូវឲ្យអ៊ុយក្រែននាំចេញអង្ករដោយសវត្តភាពនិងកាត់បន្ថយវិបត្តិស្បៀងអាហារពិភពលោកយ៉ាងណាក្តៅអមឡុងកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខ UN កាលពីថ្ងៃច័ន្ទលោកគូដ្រែបានអំពាវនាវឲ្យបន្តកិច្ចប្រឹងប្រែងខាងដើមជាថ្មីហើយទន្ទឹមគ្នានេះលោកសៀងជុនឯអគ្គរដ្ឋទូតចិនប្រចាំ UN បានសម្ដែងក្តីបារម្ភ ស្ដៀងៗនេះដែរសូមជំរាបជូនថាចិនគឺជាប្រទេសនាំចូលអង្គរពីអ៊ុយក្រែនច្រើនជាងគេក៏រំកិច្ចសន្តិញ្ញានាំចាញ់ពីដែនសមុទ្រខ្មៅជាមួយរុស្ស៊ីហើយលោកយ៉ាងបានមានប្រសាសន៍ថាលោកនៅតែមានក្តីសង្ឃឹមហើយចិននៅតែគ្រប់គ្រងលោកกูតារេសលើការសម្របសម្រួលដើម្បីឲ្យកិច្ចសន្តិញ្ញានេះអនុវត្តបន្តទៅមុខទៀត ដាសាយបាស័យ H5N1 សំឡាប់មំរតីរាប់លៀនកបានៅសិលីនឹងនាំឲ្យសុទ្ធឡើងថ្លៃខ្ពស់នៅពេលថ្មីថ្មីនេះប្រទេសសិលីបានធ្វើការកកប់នឹងគំទេចចោលសាកសពបាស័យមំរតីរាប់លៀនកបាក្រោយពួកគេបានឈឺហើយដោយសារតែជំងឺផ្ដាសាយបាស័យដែលបានផ្សាយជាយ៉ាងឆាប់រហ័ស តាមការជូនព័ត៌មានដោយអាជ្ញាធរនៅក្នុងស្រុកបានឲ្យដឹងបន្តថាជំងឺប្រាសាយបាស្័យមិនត្រឹមតែសម្ lambda ់មន់ទារ៉ប់លៀនក្បាលនៅសាលីប៉ុណ្ណោះទេវាក៏បានធ្វើឲ្យសុទ្ធមន់ទាកើនឡើងដល់តម្លៃខ្ពស់ផងដែរដោយត្រឹមឆ្នាំមុនប៉ុណ្ណោះសុទ្ធបានកើនឡើងដល់តម្លៃរហូតដល់35%ហើយបញ្ហានេះកំពុងធាត់ក្រោមការតាមដានជាសកលផងដែរ តាមការបញ្ជាក់ពីរដ្ឋាភិបាលប្រេស៊ីលបានឲ្យដឹងថាជំងឺផ្ដាសាយបាសៃនេះត្រូវបានរកឃើញតាំងពីឆ្នាំមុនមកម្លេះនៅក្នុងខ្លួនរបស់สัตว์ព្រៃយ៉ាងណាមិញចំពោះករណីផ្ដាសាយបាសៃនេះបានកើតឡើងនៅតាមកសិដ្ឋានឧស្សាហកម្មផងដែរនាំរដ្ឋាភិបាលសម្រេចបិទការនាំចេញផលិតផលបាសៃ បញ្ហានេះទៀតស្អោតត្រូវបានវិនិច្ឆ័យរកឃើញនៅក្នុងប្រទេសអាស៊ុងទីនផងដែរប៉ុន្តែជាសํานักល្អសម្រាប់ប្រទេសប្រេស៊ីលដែលជាប្រទេសនាំចិញ្ចផលិតផលបាក់សៃធំជាងគេនោះมันតวนរកឃើញករណីផ្ទុះជំងឺឆ្លងនេះនៅឡើយទេសូមរំលឹកថាបបតាមអញ្ញាធុសុខាភិបាលស៊ីលី ជំងឺផ្តាសាយបាក់សៃ H1N1 អាចចម្លងពីបាក់សៃមកកាន់មនុស្សប៉ុន្តែគេមិនទាន់រកឃើញករណីចម្លងជំងឺនេះពីមនុស្សទៅកាន់មនុស្សនៅឡើយទេ។សូមអរគុណសម្រាប់ការតាមដានដំណឹងអនដ្រាជាតិ Update Today